អ្នកវិភាគថាសេចក្តីព្រៀងច្បាប់កែប្រែរដ្ឋធម្មនុញ្ញចែងមិនច្បាស់លាស់អាចឲ្យជនបរទេសធ្វើជានាយករដ្ឋមន្ត្រីបានមេធាវីរបស់មេធាវីបដិសេធការបោះស្រាយរបស់រដ្ឋាភិបាលករណីការពន្យាពេលបើកសវនាការលោកកំសខានាទីវេទិកាអ្នកស្ដាប់របស់វិទ្យុអស៊ីសេរីសម្រាប់នាទីនេះយើងនឹងជជែកអំពីថាតើការកែប្រែរដ្ឋធម្មនុញ្ញតាមកំហឹងនោះនឹងធ្វើឲ្យគ្រោះថ្នាក់ដល់ប្រជាជាតិធ្ងន់ធ្ងរដែរឬទេរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពុស្ដាបាទលោកអ្នកកញ្ញាជាទីមេត្រីគណៈរដ្ឋមន្ត្រីរបបឯកបកអនុម័តសេចក្តីព្រៀងច្បាប់កែប្រែរដ្ឋធម្មនុញ្ញដើម្បីកំណត់សញ្ជាតិចំពោះមេដឹកនាំរដ្ឋាភិបាលសភាប្រសិទ្ធិនិងក្រមប្រឹក្សាធម្មនុញ្ញដោយតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃសុក្រទី8ខែតុលានេះបាទលោកហ៊ុនសែនក៏សន្យានៅក្នុងកិច្ចប្រជុំថាលោកនឹងចុះចេញពីតំណែងបើគេរកឃើញថាលោកមានសេចក្តី២បាទលោកក៏ពពៀនចំពោះអ្នកណាដែលហ៊ានប្រឆាំងនឹងការធ្វើច្បាប់នេះទោះយ៉ាងណាអ្នកវិភាគថាច្បាប់នេះចែងមិនច្បាស់លាស់ថាបុគ្គលដែលមានសេចក្តីខ្មែរតែមួយនោះជាកូនខ្មែរដែលមានសេចក្តីខ្មែរពីកំណើតនោះដែលជាករណីអាចបណ្ដេតបណ្ដោយឲ្យជនបរទេសដែលមានសេចក្តីខ្មែរអាចធ្វើជានាយករដ្ឋមន្ត្រីបានបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការីយ៉ារីកាជំនួយព័ត៌មាននេះលោកហ៊ុនសែនលើកឡើងថាដើម្បីធ្វើសេចក្តីព្រៀងច្បាប់ការរដ្ឋធម្មនុញ្ញនេះបានឆាប់រហ័សលោកធ្វើការមិនដេញមិនពួននោះទេលោកអះអាងថាក្នុងនាមលោកជាអ្នកប្រយុទ្ធប្រដាមកែច្បាប់កម្ពុជាមួយលោកបានថ្វាយលិខិតទៅព្រះមហាក្សត្រសុំការយល់ព្រមជាមុនសិនលោកថែមទាំងសន្យាថានឹងហ៊ានចុះចេញពីតំណែងពេលច្បាប់នេះចូលជាធរមានបើមានការរកឃើញថាលោកមានសញ្ជាតិ2លោកក៏ឆ្លៀតនាមតាមទៅអ្នកសញ្ជាតិ2ដែលទំនងជាសម្ដៅទៅលោកសំរងស៊ីថាអ្នកសញ្ជាតិ2នោះជាតិក្រោយក៏មិនអាចធ្វើនាយករដ្ឋមន្ត្រីបានដែរដើម្បីបញ្ចប់ឋានៈរបស់ហ៊ុនសែនបានស្រោតផុតតាមដែលធ្វើច្បាប់នៅពេលដែលធម្មនុញ្ញចូលជាធរមានហើយគឺឋានៈនីតិរបស់ហ៊ុនសែនត្រូវបានបញ្ចប់ព្រោះរដ្ឋតែគេចង់ប្រកាសថាហ៊ុនសែនមានសញ្ជាតិ2ប៉ុន្តែបើសិនជាហ៊ុនសែនអត់មានសញ្ជាតិ2ទេហ៊ុនសែននៅតែបន្តតើតើក្នុងករណីចាប់ប្រកាន់ថាលោកហ៊ុនសែនលួចទិញសញ្ជាតិពីប្រទេសស៊ីបលោកបានបញ្ជាទៅរដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សុខុននិងរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពផ្ញើកំណត់ទូតទៅរដ្ឋាភិបាលប្រទេសស៊ីបដើម្បីបោះស្រាយបំភ្លឺលោកហ៊ុនសែនបានហាងដូចនេះក្នុងកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីនៅថ្ងៃទី8ដុល្លារដើម្បីអនុម័តសេចក្តីព្រៀងច្បាប់រដ្ឋធម្មនុញ្ញពីវិសោធនកម្មមាត្រា119ថ្មីមាត្រា82ថ្មីមាត្រា106ថ្មីមាត្រា119ថ្មីនឹងមាត្រា137ថ្មីនៃរដ្ឋធម្មនុញ្ញនិងមាត្រា3នៃច្បាប់ធម្មនុញ្ញបន្ថែមសំដៅធានានៅដំណើរការជាប្រក្រតីនៃស្ថាប័នជាតិពាក់ព័ន្ធពីការកំណត់ឲ្យប្រធានព្រឹទ្ធសភារដ្ឋសភានាយករដ្ឋមន្ត្រីនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញមានសេចក្តីខ្មែរតែមួយដើម្បីបង្ហាញនៅការស្មោះត្រង់ចំពោះជាតិនិងបញ្ជាក់នៅការជាតិជ្រៃពីបរទេសលោកហ៊ុនសែនយល់ថាការហាមប្រាមមេដឹកនាំស្ថាប័នកម្ពុជារបស់ជាតិទាំង4នេះមិនឲ្យមានសេចក្តីពីបរទេសគឺគ្រប់គ្រាន់ហើយចំណែកអនុប្រធានរដ្ឋសភាឬឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីតាមក្រសួងនានាទោះជាមានសញ្ជាតិ2ក៏មិនខុសទាស់ដែរព្រោះលោកយល់ថាពួកគេជាធនធានសំខាន់សេចក្តីព្រៀងច្បាប់ការរដ្ឋធម្មនុញ្ញមានត្រា111ថ្មីចែងថាវរៈជនដែលនឹងត្រូវទទួលបានការចាត់តាំងជានាយករដ្ឋមន្ត្រីត្រូវតែជាតំណាងរាស្ត្រដែលមានសញ្ជាតិខ្មែរតែមួយគត់ច្បាប់នេះមិនបញ្ជាក់ថាមានសញ្ជាតិខ្មែរតែមួយនេះជាសញ្ជាតិខ្មែរពីកំណើតនោះទេវិទ្យុអាស៊ីសេរីមិនអាចតាក់ទងប្រធានអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានដើម្បីសួរអំពីបញ្ហានេះបន្ថែមបានទេនៅថ្ងៃទី8ដុល្លារទោះជាយ៉ាងណាជាធម្មតាក្រោយពីគណៈរដ្ឋមន្ត្រីអនុម័តសេចក្តីព្រៀងច្បាប់នេះហើយគណៈរដ្ឋមន្ត្រីនឹងបញ្ជូនសេចក្តីព្រៀងច្បាប់នេះទៅរដ្ឋសភាមុននឹងបញ្ជូនទៅប្រសិទ្ធភាពហើយចុងក្រោយបញ្ជូនទៅព្រះមហាក្សត្រដើម្បីឡាយប្រហោះលេខាចូលជាធរមាននៅវិភាគនយោបាយលោកកឹមសុខដែលកំពុងតែនៅប្រទេសខ្លួននៅក្រៅប្រទេសសង្កេតឃើញថាសេចក្តីព្រៀងច្បាប់ការរដ្ឋធម្មនុញ្ញនេះដែលមានគោលដៅរក្សាអំណាចត្រកូលលហ៊ុនសែននិងបង្កហានិភ័យខ្ពស់ដល់កម្ពុជាលោកបារម្ភថាក្រោយច្បាប់នេះចូលជាធរមានកម្ពុជាអាចនឹងមានជនបរទេសដែលមានសញ្ជាតិខ្មែរធ្វើជានាយករដ្ឋមន្ត្រី
ตัวใดกับนาทาสิจิตขมายแต่มุ้ยจีจนจิตดำกับนายขมายกับตอนนี้อัดมีอันตีนาทาสิจิตขมายแต่มุ้ยไอ้ขยมบารมขยมบารมทานในยุรมตรีขมายตามระยะกับนายฉบับระบีบนี้ปีหุ่นสายเต้าคนมันไม้ปีหุ่นมันไม้เต้าอาจเลาะมนุษย์ระบอยุนแต่มันน้องประสันบานในยุรมตรีนั่งมองปีกระนาปะไปจีจนการไปจีนะนี่มนุษย์ระบอยุนนักจำจังสำนักจีจนจิตยุนแต่มันน้องนะแต่มีสิจิตขมายលោកហ៊ុនសែនប្រញាប់បញ្ជាឲ្យកាយច្បាប់កំណត់ឲ្យប្រធានប្រសិទ្ធិរដ្ឋសភានាយករដ្ឋមន្ត្រីនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញមានសញ្ជាតិខ្មែរតែមួយដែលជាការឆ្លើយតបទៅនឹងលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដែលចាប់ប្រកាន់ថាលោកបានទិញសញ្ជាតិស៊ីបដើម្បីរត់ចោលច្រកប្រធានគណៈបកសង្គ្រោះជាតិប្រចាំនៅរដ្ឋវីកតូរីយ៉ាប្រទេសអូស្ត្រាលីលោកអ៊ីនហេមរ៉ាស្នើទៅរដ្ឋាភិបាលលោកហ៊ុនសែនគួរតែគោរពស្មារតីនៃការធ្វើច្បាប់គឺត្រូវគិតពីផលប្រយោជន៍ជាតិនិងប្រជាលោកយល់ថាស្ថានភាពប្រទេសកម្ពុជាសព្វថ្ងៃគួរកំអល់និយាយរឿងសញ្ជាតិ1ឬសញ្ជាតិ2រឿងសញ្ជាតិ1សញ្ជាតិ2ដូចខ្ញុំមានសញ្ជាតិ2មិនមែនមានន័យថាខ្ញុំនឹងស្រឡាញ់ជាតិខ្មែរនឹងតិចជាងខ្មែរទេគឺមិនមែនទេហើយបើសិនជាឧទាហរណ៍ថាអ្នកដែលមានសញ្ជាតិ2ចង់ធ្វើនាយករដ្ឋមន្ត្រីគាត់នឹងលាសញ្ជាតិ1ចោលទៅអត់មានអីសំខាន់សោះគឺសញ្ជាតិហ្នឹងបាទចំណាយឯគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានចេញសេចក្តីថ្លែងការណ៍ជំរុញរដ្ឋាភិបាលពិចារណាឡើងវិញពីការបដិសេធដើមនៃការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញពេលនេះគណៈបកនេះលើកឡើងថាការធ្វើច្បាប់កំពូលកំណត់ឲ្យមេដឹកនាំកម្ពុជារបស់ជាតិមានសញ្ជាតិខ្មែរតែមួយមិនមានភាពចាំបាច់ត្រូវធ្វើទាំងបន្តនោះទេផ្ទុយទៅវិញអ្វីដែលមេដឹកនាំត្រូវដោះស្រាយចំពោះមុខពេលនេះគឺដោះស្រាយបញ្ហា COVID-19 បញ្ហាចំនួនទឹកភ្លៀងបញ្ហាគ្រឿងញៀននិងបញ្ហាដំណោះដីធ្លីជាដើមតែមូលដ្ឋានក៏អំពាវនាវដល់អ្នកនយោបាយជើងចាស់បញ្ឈប់នៅការបង្កចំនួននយោបាយរឿងបកគលហើយយកចិត្តទុកដាក់ឆ្លោះជជែកផ្ដល់ដំណោះស្រាយបរដ្ឋនឹងផ្ដល់ជាគំរូល្អដល់យុវជនចំនួនក្រោយខ្ញុំទីនសាការីយ៉ាអេស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងរឿងនេះដែរប្រជាពលរដ្ឋនិងសកម្មជនគណបកប្រឆាំងរិះគន់ថាការកែច្បាប់កំណត់មេដឹកនាំកម្ពុជាឲ្យមានសញ្ជាតិខ្មែរតែមួយកើតចេញពីកំហឹងទោសៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទតើការកែប្រែរដ្ឋធម្មនុញ្ញតាមកំហឹងឬក៏ទោសៈរបស់អ្នកមានអំណាចដើម្បីសងសឹកគូប្រកួតនយោបាយយ៉ាងដូចនេះវានឹងផ្ដល់ផលវិបាកនិងគ្រោះថ្នាក់ធ្ងន់ធ្ងរដល់ជាតិយ៉ាងដូចបេចខ្លះបាទថាតើមេរងនាំកម្ពុជារបស់ប្រទេសជាតិដែលមានសេចក្តីតែមួយពិតជាអាចជៀសផុតពីឥទ្ធិពលរបស់បរទេសដែរឬទេបាទសូមលោករនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់របស់វិទ្យុអសេរីដែលនឹងជជែកអំពីបញ្ហានេះនៅពេលបន្តិចទៀតបាទបើសិនជាលោករនាងចង់បញ្ចេញមតិយោបល់ឬក៏ដាក់ជាសំណួរមកកាន់កម្មវិធីយើងនោះលោករនាងសូមដាក់លេខទូរស័ព្ទមកខ្ទង់ comment របស់ការផ្សាយរបស់អសេរីនៅពេលនេះតាមរយៈ Facebook និង YouTube នោះយើងខ្ញុំនឹងហៅត្រឡប់ទៅលោកដាក់វិញបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីងាកមកមើលសំណុំរឿងរបស់គណៈបកប្រឆាំងវិញម្ដងបាទមេធាវីការពីក្តីរបស់លោកកំសខាច្រានចោលការបកស្រាយរបស់ស្ថាប័នសិទ្ធិមនុស្សរបស់រដ្ឋាភិបាលដែលថាការពន្យាពេលសវនាការសំណុំរឿងលោកកំសខាគឺដោយសារតែការស្នើសុំរបស់មេធាវីនិងស្ថាប័ននិងស្ថានភាពជំងឺ Covid-19 មិនទាន់បានធូរស្រាលបាទមេធាវីនិងអ្នកវិភាគនៅតែចាត់ទុកថាការផ្អឹបសំណុំរឿងលោកកំសខានេះគឺជាចេតនានយោបាយដើម្បីកុំឲ្យមេបកប្រឆាំងរូបនេះមានឱកាសចូលរួមនៅក្នុងការបោះឆ្នោតនាពេលខាងមុខបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធានីរាយការណ៍ជុំវិញព័ត៌មាននេះមេធាវីការពារក្តីរបស់លោកកឹមសុខាលើកឡើងថាការបកស្រាយរបស់ស្ថាប័នសិទ្ធិមនុស្សរដ្ឋាភិបាលជុំវិញការពន្យាពេលសំណុំរឿងលោកកឹមសុខាគឺជារឿងមិនត្រឹមត្រូវនិងមិនឆ្លោះបញ្ចាំងពីការពិតនោះឡើយជាសហមេធាវីការពារក្តីលោកកឹមសុខាគឺលោកផែងហេងថ្លែងនៅថ្ងៃទី8ខែតុលាថាក្រុមមេធាវីពិតជាធ្លាប់ស្នើសុំតុលាការលើកពេលសវនាការមែនក្នុងពេលដែលមានជំងឺ Covid-19 ផ្ទុះឡើងធ្ងន់ធ្ងរជាលើកដំបូងក៏ប៉ុន្តែលោកថាក្រោយមកក្រុមមេធាវីក៏បានដាក់លិខិតស្នើសុំជាច្រើនលើកឲ្យតុលាការបើកសវនាការឡើងវិញនៅពេលដែលស្ថានភាពជំងឺ Covid-19 បានធូរស្រាលខណៈដែលតុលាការបានបើកសវនាការទំនុំរឿងដីទៀតជាធម្មតា
ลูกบรรดาธาตลาค้ากู้ใต้ปิจารณาตะเลือดสำนักระบบกรมเมทีวีได้ส่งบรรดาบางสถานการณ์หลังวินจามยางวินเทียดลูกแห่งเฮียธาตลาค้ากู้ใต้ตุ่มและเจ้ากาจับประกันและลูกกำศค้าดำใบโรคดำนอสไลน์อยู่ไม้หนังสับสาเชียดหลังวินปีพรุ่งสนมเรื่องนี้แตงมาจะทานเชียดหนังอันตรายเชียดสับตะจัดตกท่าเชียดสนมเรื่องอยู่ไม้បើយើងគោរពតាមច្បាប់ជាតិក្តីច្បាប់អន្តរជាតិក្តីអំពីសិទ្ធិរបស់ពលរដ្ឋការពន្យាពេលរងយុត្តិធម៌ឲ្យបុគ្គលដែលរងការចោទប្រកាន់គឺស្មើនឹងការមិនផ្តល់យុត្តិធម៌ឲ្យជននោះចឹងហើយបានយើងជាមេធាវីនៅតែទាមទារថាបើសិនជាកលវិស័កថាកូវីដឬក៏ស្អីអញ្ចឹងទីមួយប្រសាសន៍នយោបាយរដ្ឋត្រីថាឲ្យរកកន្លែងទីពីរតឡាការអាចទម្លាក់ចោលការចោទប្រកាន់នឹងបានព្រោះថាការដេញដោលអីយើងបានដេញដោមួយចំនួនធំហើយអញ្ចឹងយើងមើលទៅកិត្តិភាពច្បាប់ពួកដូចអង្គហេតុដែលធ្វើមកលើឯកឧត្តមកឹមសាហ្នឹងវាសាធារណជនក៏គាត់បានចេញមតិការបញ្ចេញប្រតិកម្មរបស់មេធាវីលោកកឹមសុខាបែបនេះគឺបន្ទាប់ពីគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានចេញលិខិតកាលពីថ្ងៃទី7ខែតុលាដើម្បីឆ្លើយតបចំពោះរបាយការណ៍របស់អ្នករាយការណ៍ពិសេសនៃអង្គការសហប្រជាជាតិជំវិញការពយាពេលសវនកម្មសំណុំរឿងមេបកប្រឆាំងលោកកឹមសុខាចាស់ស្ថាប័នសិទ្ធិមនុស្សរបស់រដ្ឋាភិបាលមួយនេះបកស្រាយថាមូលហេតុដែលសាលាដំបូងរាជធានីភ្នំពេញមិនទាន់អាចបន្តធ្វើសវនកម្មបានដោយសារទី1ការស្នើសុំលើកពេលសវនកម្មពីមេធាវីរបស់លោកកឹមសុខាផ្ទាល់ទី2នេះមិនមែនជាសំណុំរឿងអតិភិបនិងបន្ទាន់ទី3ស្ថានភាពជំងឺ COVID-19 មិនទាន់ធូរស្រាលហើយទី4ការបន្តសវនកម្មលើលោកកឹមសុខានេះអាចនាំឲ្យមានការប្រមូលផ្ដុំមនុស្សជាច្រើនចាស់ស្ថាប័នដដែលបន្ថែមទៀតថាដំណើរការនីតិវិធីលើសំណុំរឿងលោកកឹមសុខាដែលជាបទអក្រិតធ្ងន់ធ្ងរតាក់ទងនឹងសន្តិសុខជាតិទៅចំណាយពេលត្រឹម3ឆ្នាំប៉ុណ្ណោះដូច្នេះពុំត្រូវចាត់ទុកថាជារយៈពេលយូរនោះឡើយចាកការបោះឆ្នោតនេះធ្វើឡើងក្រោយដែលអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតមន្តាបុនបានបង្ហាញក្តីព្រួយបារម្ភអំពីការពយាបេសកម្មការសំណុំរឿងលោកកឹមសុខានៅក្នុងរបាយការណ៍ដែលលោកបានបង្ហាញនៅក្នុងសម័យប្រជុំលើកទី48នៃក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីថ្ងៃទី6ខែតុលាជាលោកវិទិតមន្តបនលើកឡើងថាសវនកម្មសំណុំរឿងក្បត់ជាតិប្រឆាំងនឹងលោកកឹមសុខាដែលជាមេបកប្រឆាំងដ៏សំខាន់មួយរូបនោះមិនត្រូវបានបញ្ចប់នោះទេមកដល់ពេលនេះក៏ប៉ុន្តែបែរត្រូវបានពន្យារពេលដោយគ្មានការកំណត់ក្រោមហេតុផលជំងឺ COVID-19 ជាលោកយល់ថាការអស់បន្លាយពេលដ៏យូរក្នុងការបញ្ចប់សវនកម្មនេះនឹងប៉ះពាល់អវិជ្ជមានដល់ឋានៈរបស់ជនជាប់ចោតក្នុងនាមជាបេក្ខជននយោបាយសម្រាប់ការបោះឆ្នោតខាងមុខចាក្រៅពីលើកអំពីក្តីកង្វល់ជុំវិញករណីលោកកឹមសុខានេះលោកវិទិតមន្តបនក៏បានបង្ហាញក្តីបារម្ភជាខ្លាំងអំពីសវនកម្មទ្រង់ទ្រាយធំលើសមាជិកបកប្រឆាំងនិងអ្នករិះគន់ដែលរារាំងដល់លទ្ធភាពនៃភាពចម្រុះផ្នែកនយោបាយជាជំនាញរឿងនេះអ្នកវិភាគនយោបាយដែលកំពុងរស់នៅភៀសខ្លួនក្នុងប្រទេសហ្វាំងឡង់លោកកឹមសុខលើកឡើងថារឿងក្តីលោកកឹមសុខានេះគឺជារឿងនយោបាយសុទ្ធសាធលោកថាការបបទុកសំណុំរឿងនេះគឺជាវិធីដែលរបបក្រុងភ្នំពេញព្យាយាមបិទឱកាសមិនឲ្យអ្នកប្រជាធិបតេយ្យរួបរวมគ្នាប្រកួតប្រជែងនៅក្នុងការបោះឆ្នោតនៅពេលខាងមុខពីព្រោះខ្លាចបាត់អំណាចរបស់ក្រុមកុសាលោកហ៊ុនសែនជាអ្នកវិភាគរូបនេះយល់ថាទោះបីជាលោកកឹមសុខាត្រូវបានហាមឃាត់សិទ្ធិធ្វើនយោបាយក្តីមេបកប្រឆាំងរូបនេះគួរតែប្រើប្រាស់សិទ្ធិក្នុងនាមជាប្រជាពលរដ្ឋដើម្បីជំរុញដំណើរការប្រជាធិបតេយ្យឡើងវិញមិនគួររក្សាភាពស្ងៀមស្ងាត់ដូចជាសពថ្ងៃនោះឡើយនិយាយរួមជាហេតុផលនយោបាយរបស់រដ្ឋាភិបាលលោកហ៊ុនសែនហើយគុណលើកសំខាន់នៃហេតុផលរបស់ពួកគាត់ហ្នឹងគឺការខ្ទប់មិនឲ្យសម្លេងអ្នកដែលមាននិន្នាការប្រជាធិបតេយ្យពួតផ្ដុំគ្នាចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតឆ្នាំ2022និងឆ្នាំ2023ដើម្បីលោកហ៊ុនសែនស្វែងរកឱកាសទូលាយបន្តិចក្នុងការប្រទីអំណាចរបស់គាត់ទៅកូនប្រុសរបស់គាត់ដូច្នេះវាមិនមែនជារឿងច្បាប់ទម្លាប់អ្វីនោះទេប្រសិនបើជារឿងច្បាប់ទម្លាប់មែនណាការចាប់មនុស្សម្នាក់ចោតរហូតដល់ក្បត់ជាតិទាល់តែមានភ័ស្តុតាងរឹងមាំណាស់យ៉ាងដូចនេះទេ
จากตลาดการครองพรมเป็นบ้านผีเป้สัปนาการเรื่องได้หลบกำศค้าตั้งแต่ปีคามินเนชนำปีป้อนมาไพ่โหดหมกตัวจิกรมเมทวีไม่ปะประชังรูปนี้บ้านดะสำนาสมผลเลื่อนจิตรานเลิกอย่างนาคดีจากจมพบแบบนี้ระบบตลาดก้าคือสอบเตือนการจังบ้านระบบหลุดในจุดรำไทยสันแซนได้จังไอสำนองเรื่องนี้ดำเนินการในกราวิกาบชนาชนำปีป้อนมาไพ่ปีนังชนำปีป้อนมาไพ่ใบขังหมกจามยางเป็นเตี้ยเมดักน้อมระบบกรงผมปิ้งดังตลาดก้าบ้านจับประกันหกกำสุขาเป็นมอดทำบ้านปรับปรับเปิดกบัดเชียดเตยเริงขี้จุ่มหุยบอร์เต้ดำใบปนุรมล้มรถทับเพียบ้านลงในเชื่อรำไตคอนเซนดำเมียนอามริจินะได้ไปกลายขนองผ่องแดงปันแต่ระยะเปิดบุญชนะหมกนี้แตงหลกคอนเซนดังตลาดก้าระบบโลกมันบ้านบางหันพอตั้งเริงม้อมได้ความตรอดอากาศจับประกันหลกกำสุขาหนุ่มหลายจากหยาดทบประตวีดโอคลิปมุ้ยดลกกำศค้าบันทลายอมปีกาต่อสู้ระบบโลกดำใบหลัดที่ประเจตับไตในกัมพูชีดำใบดับบรรทุกโลกใต้ปนนองจากกรมประเทศประเจตับไตองการสังคมสิบเชียดนังอันตรชีดพร้อมแต่งติดพนักงานองการสาประเจชีดพนักศึกมนุษย์ในใต้ตัวสควอลกกำศค้าชีมนุษย์สะอาดสมได้ร่วมการจัดประกันลอยอายุติทว่าจากผู้เก็บกบันทนาอย่างตุ้ดตุ้ดต่อระบบโลกคนไซน์เอาไอ้ตำแหล่เจ้าบัดจอดประกันดังปราศรัยพิบเป็นเล่นดอนโลกกำศค้าดำไปไอ้โลกอาจจับได้มชีวิตโยบายบ้านโดยได้มหลังเวงจากหนึ่งเข้มไม่สุดที่นี้วัชชูอาซิสไรประตัดที่นี้วอชิงตันบ้านโลกในนี้กัญญาจิตติมันได้โลกในนี้กับปงตามตาสับกาบสายระบบวัชชูอาซิสไรปีรอดที่นี้วอชิงตันสหรัฐอเมริกาบ้านประชิดประวัติหนึ่งสกรรมประจุนโยบายริกุนทากากายปลายฉบับมีเรื่องน้อมกับปูลเอาเมียนสังจิตขมายแต่มวยการเจงปีกับหึงหรือก็โตสะระบบลุนิยุรัมเตรฮอนแซนบาดตากาไก่ปลายรถทอมรุนตามกับหึงหรือก็โตสะระบบเนี่ยมีอำนาจหนุ่มตามใบซองสักดอกกูประกอบเป็นเจนิยุบายนุหนึ่งทั่วไอ้กรุธนาดอลปฏิจิตคนโง่ได้หรือเต้บาดฮัตตาตามีเรื่องน้อมกับปูลระบบปฏิจิตดาวเมียนสังจิตแต่มวยปัจจัยอาชีพพอดปีอัติปูลบอดได้หรือเต้บาดสมลุนิยุรงจำสับกิจพิเศษอมปีปัญหานี้ในขนมเนตีวิติการเนี่ยสตาร์ประบอบวิศวะอัศรีเนี่ยเปลี่ยนปฏิทินนี่มาบริษัทจะลุกระเดียงจังบัญชีมันเตะยุบบอลหรือก็มีสำนัวสู่ตัววิลคัมบันระบอบยุบตัวแปะบอลนั่งประเทศบอลนี่สมลุกระเดียงดะเล็กตัวซับตามตุ้งคอมบันระบอบกับสายระบอบวิศวะอัศรีตามระยะประบอบเฟซบุ๊กหนึ่งยูทูบได้ลุกระเดียงกับปุ่งแต่ตัวสารนั่นเป็นนี่ลุกระเดียงหนึ่งตัวตัวตัวซับปียิงขย่มหายตลอดแต่ลุกระเดียงวิ่งดำไปโจรมดักจีสำนู้นหนึ่งโจรมมาเตะบอลในขนมเกิดเป็นพิซซ่าเนตีเวทีการเนี่ยสตาร์บริษัทอาซิสัยในเปิลบอลติดกันเองมาบาดแผลป้อนหนึ่งปัญหากาเปียประธานบุญมาดองบาดสกรรมจุนประธานจุนจิตเอสปายลูกอาเล็กฮันโดรกันเซเลสเดวิดสันสถาปนิกมิดาสถาปนิกจอร์นาเมดาโทมิจิตรบาลญาโทขมายบดังเจงปิกามุจีกาปิดามชนามปิปอนอปรามคือมีระยะเปลี่ยนเชียงประมุ่ยชนามกหอยมาตุบใบจิตรบาลรถทาปิบาลบดังลูกเจงปิกามุจีก็ดอยก่อลูกอาเล็กบานจะเจงแต่ครูนปราณีแต่เจ็ดกับนัดนังสกามอภิรบลูกเนื้อแต่บรรโตทั่วกลางยี่จมุ่ยนกกรมจุบจุนขมายดำใบกาปีปราธานบาดปนตายสกามอภิรในตะบานจุบอุปสรรคจิจารรวมนังสหกายบลูกตะบานญาโทเจ้าประกันนังจับคลุ้นเชื่อบรรโตบรรโตดอยรวมแต่งคลุ้นลูกพองบาดกอปนตายจีบรรโตบรรโตกอปนตายจีบกอปนตายบดดังในตุลาการนู้บาดสมตุสมใบแต่ลูกอะไรตอแล้วก็มีจบบันดังในครองตลาการนู่นได้บาดตาอะไรมีสกรรมอภิบหรือก็กำรวงเอาไว้คลาดีดดำใบกาเปียทนเทียนทอมจิตในปฏิกรรมจิตนู่บาดในปีบันทึกในลูกเดือนนี้บานสตับบอดสัมผัสจุ่มวยเรื่องนี้ดามีเนสไซไคสโนจิเนสสำรองสำรวลบาดมุนหนึ่งจูบสัมผัสจุ่มวยอะไรนั่นสมจูบสนองบันทึกสันบาดสมจุ่มเล็บซัวสนองมาชาติเมียบซัวลูกใส่หมดจานหนึ่งเข้มส้มเมียบซัวดาวลุ่นเนื้อดาวกำปองตายตุสนาหนังสับกาบไส้ดอกบอมชิวอสีสไลต์ทางอัพพงจ่าบาดสนองนักปีจูบอะไรนักปีบันเตจเนี่ยตาสนองหนึ่งเลือกยกปัญหาไปครับมองจะเชื่อจะมวยอะไรนักปีทำหมดนี่บาดจ้าลูกใส่หมดจานลุ่นเนื้อจะตีเมตรายนักปีบันเตจนี่โดยลูกใส่หมดบานเรียบรอบอีกครั้งดาวจังยืนหนังเมียนกัจสัมผีมวยเชื่อมวยลูกอะไรฮันโดรกอนซาเลสเดวิดสันกอดชีสทับนักเจ้านามิดาทอมจีดนั่งได้ยังดังต่อคืนให้ทาสหการีระบาดอะไรนั่งคือกำปองแต่จอบคมนั่งผมวยเนี่ยแต่ให้คือเชื่ออยู่จนสลายปฏิทานกาเปียปฏิทานนุจ่าให้ถัดจังดังถัดตาอะไรนี่อะไรนั่งเมียนสกามาเพียบเอาไว้เตี้ยเต้จ่าได้นั่งเมียนกำรงเอาไว้ทำไมเตี้ยเต้บรรทออปิสกามาจนบักลุ่นมันจอบ
ន្ធនាគារជាបន្តបន្ទាប់នៅក្នុងបេសកកម្មការពារធនធានធម្មជាតិនៅប្រទេសកម្ពុជានោះចា៎ហើយចោះរឿងសហការីដែលកំពុងជាប់ឃុំនឹងគាត់នឹងស្វែងរកយុត្តិធម៌យ៉ាងម៉េចជូនពួកគាត់ចា៎ហើយរឿងសំខាន់មួយទៀតនោះចា៎នេះខ្ញុំនឹងជំរាបសួរទៅអាឡិចដែរថាតើការចាប់ខ្លួនយុវជនទាំងនោះអាចជាការបំបាក់ស្មារតីដល់យុវជនដទៃទៀតដែរឬទេហើយនៅមានយុវជនប្រមាណអ្នកទៀតដែលនៅចូលរួមជាមួយអាឡិចដូច្នេះសូមលោកនាងរងចាំស្ដាប់កិច្ចពិភាក្សារបស់នាងខ្ញុំជាមួយអាឡិចនៅពេលបន្តិចទៀតនៅក្រោយនីតិវិទ្យានៃស្ដាប់វិទ្យុអេស៊ីសេរីរបស់លោកសេមដិតចា៎បាទសូមអរគុណស្នងហើយលោកនាងកុំភ្លេចតាមដានស្ដាប់បទសម្ភាសន៍ជាមួយអាឡិចនៅពេលខាងមុខនេះកុំបាច់ខានបាទសូមជម្រាបតែប៉ុណ្្នេះសិនបាទចា៎សូមអរគុណចា៎សូមជម្រាបលាចា ដែលលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទលោកដានៀងក៏អាចស្ដាប់ការផ្សាយវិទ្យុអេស៊ីស្រីដំណើរគ្នានឹងការផ្សាយលើបណ្ដាញសង្គម Facebook និង YouTube តាមរយៈរលកថេរការខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះបាទពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកថេរការខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្របាទនៅពេលយប់គឺចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកថេរការខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទលោកអ្នកកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងស្ថានភាពជំងឺ COVID-19 វិញបាទអ្នកជំងឺ COVID-19 ចំនួន18អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់កើនឡើងដល់ជាង2400អ្នកហើយបាទចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមានជាង200អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR បាទនៅក្នុងរយៈពេលមួយសប្តាហ៍កន្លងមកនេះតួលេខអ្នកឆ្លងថ្មីដែលក្រសួងសុខាភិបាលប្រកាសថាមានជាង200អ្នកនៅក្នុងមួយថ្ងៃនោះក៏ប៉ុន្តែតួលេខនេះมันបានរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍ធ្វើតេស្តរហ័សឬក៏ហៅថា Rapid Test នោះទេបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃសុក្រនេះបានប្រកាសថាប្រសិនបើអត្រាឆ្លងនិងស្លាប់ថិតនៅក្នុងកម្រិតនេះក្នុងរង្វង់ពី10ទៅ15សំទោសក្នុងរង្វង់ពី10ទៅ15ថ្ងៃខាងមុខនោះកម្ពុជាអាចបើកសេដ្ឋកិច្ចនិងសង្គមឡើងវិញលើគ្រប់វិស័យបាទលោកបញ្ជាក់ថាការមិនបិទការឈប់សម្រាកឬក៏ដើរកំសាន្តរបស់ប្រជាពលរដ្ឋនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនោះគឺជាការសាកល្បងដ៏ធំរបស់រដ្ឋាភិបាលដើម្បីឈានទៅបើកប្រទេសឡើងវិញបាទគិតត្រឹមព្រឹកថ្ងៃទី8ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 110,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានប្រមាណ 100,000 អ្នកបាទក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី7ខែតុលាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋគ្រប់អាយុបានជិត10លានអ្នកហើយបាទចំណែកកុមារនិងយុវជនដែលមានអាយុចាប់ពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3លាន5សែននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុបចំនួន74លាននាក់បាទលោកនាយកកញ្ញាជាទីមេត្រីអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋនៅខេត្តកំពតចង់ឃើញអភិបាលខេត្តថ្មីគឺលោកម៉ៅធូនិនយកចិត្តទុកដាក់ថែទាំភ្នំធម្មជាតិដែលជាទ្រព្យសម្បត្តិបេតិកភណ្ឌជាតិដោយក្រុមវងយូអង្វែងបាទការលើកឡើងនេះបន្ទាប់ពីមានសកម្មភាពកកាយភ្នំជាង10កន្លែងធ្វើអាជីវកម្មបណ្ដាលឲ្យបាត់បង់អត្តសញ្ញាណប្រវត្តិសាស្ត្រក្នុងខេត្តជាប់មាត់សមុទ្រមួយនេះបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះនៅព្រឹកស្អែកបាទលោកនាងកញ្ញាជាទីមន្ត្រីព័ត៌មានប្រចាំថ្ងៃដែលរៀបចំជូននៅខ្ញុំបាទសេចបណ្ឌិតទៅពេលនេះចាប់តែប៉ុណ្ណេះហើយជាបន្តទៀតនេះសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់របស់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទសេចបណ្ឌិតសូមជម្រាបសួរអស់លោកនាងកញ្ញាជាថ្មីម្ដងទៀតនៅក្នុងនាទីវេទិកាអ្នកស្ដាប់របស់វិទ្យុអាស៊ីសេរីសម្រាប់នាទីនេះបាទនាទីនេះដូចបានជម្រាបជូនលោកនាងពីខាងដើមមកហើយថាយើងនឹងជជែកគ្នាអំពីការកំណត់ការកែប្រែរដ្ឋធម្មនុញ្ញថ្មីដែលកំណត់ឲ្យប្រធានសភាប្រតិភូនាយករដ្ឋមន្ត្រីនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញនោះមានសិទ្ធិតែមួយបាទការដែលធ្វើច្បាប់ថ្មីកែតម្រូវថ្មីនេះប្រជាពលរដ្ឋនិងអ្នកពិភាក្សាសង្គមព្រមទាំងស្ថាប័ននយោបាយផ្សេងផ្សេងអ្នកតាមដានស្ថានភាពនយោបាយនេះគាត់មើលឃើញថាជាការតែធ្វើឡើងដោយកំហឹងធ្វើឡើងដោយទុស្សៈពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយពួកគាត់ថាតើមានចំណល់ថាតើ
การได้ทุกฉบับกายปลายฉบับลอยกับหึ่งลอยตู้สะแบบนี้เวียนอย่างพอดพอจำได้แบบนั้นฮาวเวียนอย่างพอดวิบัติทุนทุกดอกสังคมคิดในปีขามุกนี้แบบนั้นครับแบบในขนมอักการในยังบานอันเชิงเนี่ยวิพีปีรูปคือตีมวยโลกบนดินลายมงไฮได้เจเนียวิพีจึงจะโลกไต่แต่โจรวมพอดบอดวิพีเซ็งเซ็งแต่โตในปัญหาสังคมในนโยบายจิตประตอประตออะไรที่ไงนี่โลกหนึ่งมกวิพีอมปีปัญหาการกายตึมรงฉบับทำไมได้กำหนดเอาประเทศรัสเซียประเทศในยุโรปมันได้ประเทศกรุงปารีสทำด้วยมีเศรษฐกิจแต่มวยนู้นวีนังพอปะปออย่างน่าคลาดเราสกุลขมายหายเนี่ยวิพีมวยรูปเตี้ยคือลูกบนดัดเซซีลูกก่อโจรวมในขนมเดตีวิทยาในสามในขนมการให้ได้หายลูกก่อนังพอปะเตะมวยจำนวนแปะปอนังปัญหาในดูขึ้นได้แล้วในขยบบาดบานเคืองรูปเพียบโลกเลยครั้งกาบสายต่อบ่บรรจุไอสิ่งใดตามสำหรับประเทศนี้เขาขีมาส้มจะเลือกสู้ลูกตั้งปีปีจังไห้เตียนไม่สู้ลูกบนดัดบ่บาดอะไรนี่ดอยซาแต่ทั้งไงดีนั่นคือท่าลุนอยู่รอมแต่คนแสนหักใบโดจีบปัญญาปัญญามันเช่นลูกบานปากกาในมุนนินแต่ใช้ก็คอมผงดอดไตดอดจึงครั้งนะมันเฮียนกินหิดได้ปูนทีดับใบทัวไม่เอาเสร็จได้เปลี่ยนฉบับกับน็อตกายปลายรถทมรุ่นกับน็อตท่าเอาประเทศรัสเซียรัสเซียประเทศรัสเซียประเทศกรุงปารีสทมรุ่นนี้บานเช่นจุดเลี้ยงอ๋อบานเลื่อนบาดตาจมูกปัญหาแต่การได้ปัญญาปัญญาทัวฉบับนี้ตาลูกบันดิตแต่ปีโยคืออย่างโดยแบบได้ตะโบนิสโซมจูนตะลูกบันดัดลายมองให้ลูกมีประสาทสมจืดบัดนึงไหมบัดนึงจางใช่ไหมบ่าลูกบันดัดลายมองให้โดยจีมันตอนเรียบร้อยเดือดร้อยข้างเงื่อนปัจจัยกติกาในปัญหาสำเร็จลูกบันดัดลื้อปีข้างเขย่งตัวเต็มบัดระซาแต่ยืมมันตอนอาลื้อเตะตัวสำเร็จในบ้านจุดใดลูกบันดัดลายมองให้ชมาสมจูนปฏิการนี่ตือดอลลูกบันดัดเซนซีบาดลูกบันดัดเซนซีลูกโยเคยมาได้จมูกกาปัญญาจมกาปัญญาปัญญากายตำรวจรอดทำมันในปีนี้นั่นบาดบาดจมูกสูงน้องเพียบบาดจมูกสูงแล้วนี่โดยยืมบานเคยไปง่ายทาฉบับนี้บานรุ่งตลอดปีสุดการณ์รอมไตรให้เจงนังอาเจงบิ๊กซีในการณ์รอมไตรฉลับชับยังแข็งไม่บ้านเลยสุดที่ดิฉันเนี่ยชมกันทาเราต้องวีชมแข็งอัดบานลือได้อารมณ์เด็ดบาดอสิไซจะค้างประเทศกันได้ยื้อหนึ่งพิยมสมอสิไซลูกบันดิตสิริลูกบันดิตลำไห้ค้างประเทศกันได้ยื้อหนึ่งพิยมแจกตรงแต่ลูกบันดิตจะทำไมมาดองเทียดลำใบอ้อยปะปอนแต่แม่ตำรวจยื้อหนึ่งมีการจับเช็คในบ้านสรุปบาดสมลูกบันดิตสิริสมประตอบาดสมจริงบาดจิสันบาดมายื่นเบอร์ฉบับนี้นังรุ่งตัวดอลไดสพีชับชับไปยังเคยทาบอลซึ่งยังสังเกตเมื่อนั่นคือก้อนังคลายไปเชียงบายไอ้บ่าคุณปัตตาตัวใบยังน่ากับน้อยชมส่งชูรวมจีกับเนธทาบอลยังนี่เย่ปีแบบนี้อนุขนองระยะไปแหวนไปไว้ในสำคัญนั่นคือชมเราสังคมทาสเพียนังพิจารณามาลองเปลี่ยนผัวไว้ในชมเกิดบิดนี่แต่สายแต่สาฉบับนี้ไปยืนปีนเดิมเมื่อวีไอจองในใจท่าวีกูแต่ไปยืมเปย์บ้านโดยสาแต่กระทามาจำนวนไปเอาไว้ในสำคัญนั่นคือฉบับนี้ตระบาลมหาชนเมื่อเคยทานจิตฉบับในการใจยังปีจุ่มลูกปูลไอ้กระดาษคือไอ้ดอมซอมบัสซี่อยู่มือหนึ่งสมัยคนใส่ให้เอาไว้ได้อันดับจะน้อยทีปีนั่นคือฉบับนี้คือการล้างกำลังไปในกัมพูชีนั่นกับพงแต่จบแกงนโยบายตัวที่ฉบับทีใบยังเคยทำฉบับนี้การล้างตัวเป็นได้จะมาจากสเปียนั่นประบาลเมื่อเคยได้จะมาจากสเปียไอกระปะไอจุดน้อยทีบุญนั่นคือฉบับนี้การล้างกำลังไปในกัมพูชีกับพงแต่จุบิบัตยี่ใบนี้เหมือนแม่เป็นในไทยยังประชังการนะแต่วิกูแต่เบอร์เซนจีหล่อเมนเทนคือวิกูการล้างกราวชนำปีปอนมาภายใบแต่สาฉบับนี้จะฉบับหล่อมวยให้เบียนพอลไปยาวอย่างเปเวนดอกกัมบูจียังชมกึศค่ะถือไม่เอาสเพียนั่งเจสเพียไปหุบปะซันให้
ទៅមិនឲ្យពលរដ្ឋនឹងបានយល់ឬក៏បានដឹងឲ្យច្បាស់អំពីបញ្ហានេះហើយបានដល់ខ្ញុំគិតថាវាអាចច្បាប់នេះអាចចេញទៅមិនមានការរិះគន់ពីមហាជនក៏ប៉ុន្តែក្នុងករណីបច្ចុប្បន្ននេះបើក្នុងករណីច្បាប់នេះចេញខ្ញុំគិតថាវាមិនបញ្ហាទេប៉ុន្តែនឹងមានការរិះគន់ពីមហាជនច្រើនបាទបាទលោកបណ្ឌិតសេងសេរីចំណុចមួយទៀតដោយលោកបណ្ឌិតសេងសេរីបានលើកឡើងអំបញ្ញមិននេះហើយថាពេលនេះច្បាប់នេះសេចក្តីព្រឹត្តច្បាប់នេះដូចអង្គខ្លាយជាបាយហើយហើយបើពាក្យខ្មែរមួយដែលធ្លាប់និយាយថាទោះបីជាមានការរិះគន់មិនដោយនឹងទោះបីជាមានការរិះគន់ទៅលើការធ្វើសេចក្តីព្រឹត្តច្បាប់នេះយ៉ាងមិនដោយដោយពាក្យខ្មែរបានលើកសុភាសិតខ្មែរបានលើកហើយថាឆ្កែជាចិត្តព្រោះមនុស្សជាតដានេះជាពាក្យសុភាសិតទេប៉ុន្តែចង់ប្រៀបន័យថាទោះបីមានការរិះគន់យ៉ាងណាក៏ដោយការធ្វើនយោបាយដើម្បីយកឈ្នះយកចាញ់ដៃគូប្រកួតនយោបាយនោះគឺថាអត់មានសើចតែខ្វល់ទៅរឿងការរិះគន់អត់មានសើចតែខ្វល់គិតពិចារណាទៅលើវិបត្តិដែលកើតនៅក្រោយការចេញច្បាប់នោះហើយការកើតច្បាប់នេះហើយមានប្រសិទ្ធភាពដែរឬក៏អត់នោះបន្ទាប់ពីនេះក្រៅពីសាច់ញាតិលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអង្គការស្ថាប័នផ្សេងផ្សេងដែលគាំទ្ររដ្ឋាភិបាលនោះសូម្បីតែស្ថាប័នតុលាការដែលជាស្ថាប័នឯករាជ្យកម្ពុជាដែលគេចាត់ទុកថាជាស្ថាប័នកម្ពុជាឯករាជ្យនោះក៏មន្ត្រីធំធំថ្នាក់ជាន់ខ្ពស់នៅក្នុងស្ថាប័ននេះក៏ចេញសារគាំទ្រឲ្យមានកែតម្រូវរដ្ឋធម្មនុញ្ញចុងក្រោយនេះដែលកំណត់ឲ្យនាយករដ្ឋមន្ត្រីប្រធានក្រុមប្រឹក្សាធម្មនុញ្ញរដ្ឋសភាប្រសិទ្ធិមានសេចក្តីមួយនេះគាំទ្រព្រមព្រៀងដែរចំពោះបញ្ហានេះលោកបណ្ឌិតសេងសេរីមើលឃើញថាវាធ្វើឲ្យប៉ះពាល់ដល់ឯករាជ្យភាពនិងអធិក្រិតភាពរបស់ប្រព័ន្ធតុលាការនៅកម្ពុជាដែរទេបាទបើយើងពិនិត្យមើលប្រតិការដែលកើតឡើងនេះគឺអានេះវាជាបើយើងព្យាយាមមើលវាជាទម្លាប់របស់អ្នកនយោបាយធម្មតាអ្នកនយោបាយគឺត្រូវការការប្រកួតប្រជែងអំណាចអញ្ចឹងហើយយើងឃើញថាម្នាក់ព្យាយាមប្រកាសដើម្បីឬក៏បញ្ហាដើម្បីធ្វើម៉េចយកមកវាយប្រហារដៃគូគ្នាដោយករណីយើងឃើញថាឯកឧត្តមសអមរងស៊ីបានលើកឡើងដោយសំអាងទៅលើកាសែត The Guardian របស់ចក្រភពអង់គ្លេសហ្នឹងយកមកបីធ្វើឲ្យបញ្ហាហ្នឹងកើតឡើងហើយបន្ទាប់មកទៀតសម្ដេចហ៊ុនសែនក៏ប្រើយុទ្ធសាស្ត្រមួយគឺយុទ្ធសាស្ត្ររុញទូកបដាទឹកដើម្បីរុញទៅម៉េចភ្ជាប់បញ្ហាហ្នឹងទៅនឹងឆ្លើយតបទៅនឹងអ្វីដែលអាយដាសំអាដាមសំរងស៊ីលើកឡើងហើយចំណុចបន្ទាប់មកទៀតហ្នឹងគឺយើងឃើញថាអ្វីដែលសម្ដេចហ៊ុនសែនលើកឡើងនេះគឺតែជ្រុលតែអញ្ចឹងហើយលេងកំខឹងខឹងកំលេងអីអញ្ចឹងអានេះខ្ញុំគិតថាវាជារឿងសាមញ្ញដែលអ្នកនយោបាយតែរកវិធីដើម្បីប្រគល់បច្ចេកអំណាចនឹងគ្នាក៏ប៉ុន្តែរឿងដែលយើងឃើញថាមានការខុសផលឲ្យពលរដ្ឋក្តីមន្ត្រីរាជការជាដើមអីហ្នឹងគ្រប់គ្រងដាក់ញាត់គ្រប់គ្រងនេះគឺខ្ញុំគិតថារដ្ឋាភិបាលជាយាមរកការគ្រប់គ្រងពីពលរដ្ឋដែរមានន័យថាគំនិតផ្ដួយផ្ដើមនៅក្នុងការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនេះគឺផ្ដួយផ្ដើមចេញពីនយោបាយរដ្ឋមន្ត្រីដែលស្របទៅនឹងរដ្ឋធម្មនុញ្ញក៏ប៉ុន្តែទន្ទឹមនឹងពេលហ្នឹងក៏ត្រូវការការគ្រប់គ្រងពីពលរដ្ឋដើម្បីឲ្យគេមើលឃើញថាច្បាប់នេះមិនមែនជាច្បាប់ដែលគ្រាន់តែស្នើពីនយោបាយរដ្ឋមន្ត្រីទេគឺគួរតែមានការគ្រប់គ្រងពីរដ្ឋការមានការគ្រប់គ្រងរបស់បានរដ្ឋផ្សេងៗទៀតរួមទាំងពលរដ្ឋផងដូច្នេះអញ្ចឹងយើងឃើញថាបើសិនជាច្បាប់នេះចេញមករដ្ឋាភិបាលមានសំអាងថាច្បាប់នេះមិនមែនជាច្បាប់ដែលផ្ដួយផ្ដើមចេញអំពីនាយករដ្ឋមន្ត្រីតែម្នាក់ឯងទេគឺវាមានការគ្រប់គ្រងពីមហាជនផងដែរនេះវាជាអ្វីដែលខ្ញុំឃើញថារដ្ឋាភិបាលព្យាយាមប្រឹងប្រែងតែធ្វើនៅចំណុចនេះបាទលោកបណ្ឌិតសេងសេរីនៅលើខ្ញុំទេបាទដូចជាសូមអរគុណសាយថ្ងៃនេះប្រព័ន្ធទំនាក់ទំនងការពិភាក្សាគ្នាតាម Skype មានបញ្ហាបន្តិចបន្តួចដាច់រអាក់រអួលសូមអរគុណសាយពីលោកនាងផងបាទលោកបណ្ឌិតសេងសេរីនៅលើពីខាងខ្ញុំទេបាទបាទសូមលោកមានប្រសាសន៍បន្តមិញដាច់បន្តិចសូមបញ្ចប់ឃ្លាលោកបន្តិចបាទសូមអរគុណសាយអ្វីដែលចង់លើកឡើងគឺថាអ្វីដែលជាការផ្ដួចផ្ដើមរបស់សម្ដេចនាយករដ្ឋមន្ត្រីសម្ដេចហ៊ុនសែននេះគឺវាជាផ្នែកមួយហើយវាស្របទៅតាមរដ្ឋធម្មនុញ្ញមានន័យថានាយករដ្ឋមន្ត្រីមានសិទ្ធិនៅក្នុងការស្នើសូមឲ្យមានការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញឯងនឹងជាដើមក៏ប៉ុន្តែយើងឃើញថាខេតអីបានជារដ្ឋាភិបាលនៅតែជំរុញឲ្យ
មន្ត្រីរាជការជំរុញឲ្យពលរដ្ឋមានការគ្រប់គ្រងឬក៏ដាក់ញត្តិគ្រប់គ្រងទៅលើគំនិតផ្ដើមមួយនេះអញ្ចឹងមានន័យថារដ្ឋាភិបាលក៏ចង់បានការគ្រប់គ្រងពីមហាជនដើម្បីបញ្ជាក់ឲ្យឃើញថាគំនិតដូចផ្ដើមឬក៏ស្ដីស្នើច្បាប់មួយនេះមិនមែនគ្រាន់តែជាការដូចផ្ដើមចេញពីនាយករដ្ឋមន្ត្រីតែម្នាក់ឯងទេគឺមានការគ្រប់គ្រងពីមហាជនទូទៅមានការគ្រប់គ្រងពីពលរដ្ឋហើយក៏មានការគ្រប់គ្រងពីមន្ត្រីរាជការដែរអានេះគឺជាអ្វីដែលមានការបង្ហាញទៅប្រទេសគ្រប់គ្រងទៅលើកម្រិតលើកដើមនៃការបង្កើតច្បាប់នេះបាទបាទបាទពាក់ព័ន្ធនឹងការផ្ដួចផ្ដើមឬមួយក៏ធ្វើច្បាប់កែរដ្ឋធម្មនុញ្ញដោយបញ្ញត្តិបញ្ញាតាមកំហឹងឬក៏តាមទស្សៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះបើយើងសង្កេតពីសាវតាកន្លងមកនោះមិនមែនជាលើកទី1ទេកើតឡើងជាញឹកញាប់មកហើយបើយើងសង្កេតកាលពីសម័យព្រះអង្គម្ចាស់រដ្ឋមរណរិទ្ធលោកនាយករដ្ឋមន្ត្រីខឹងព្រះអង្គម្ចាស់រដ្ឋមរណរិទ្ធក៏បានតាក់តែងច្បាប់មួយបន្ទាន់ដែរគឺច្បាប់ឯកពន្ធភាពក៏ប៉ុន្តែបើយើងតាមដានមើលទៅច្បាប់ឯកពន្ធភាពដែលចេញបញ្ញត្តិបញ្ញាពេលនោះរហូតមកដល់ពេលនេះដូចជាមិនសូវជាមានយកមកអនុវត្តឲ្យបានទូលំទូលាយហើយឲ្យត្រូវក្នុងកលៈទេសៈនោះឡើយទេបាទហើយក្រោយមកទៀតយើងក៏សង្កេតឃើញដែរនៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតដែលនឹងលោកខឹងទៅលើទៅលោកកំសខាប្រធានគណៈបក្សសង្គ្រោះជាតិកាលនោះដែលពាក់ព័ន្ធទៅនឹងលោកថាគុកទួលស្លែងជាគុកសពនិមិត្តនៅក្នុងរបបខ្មែរក្រហមនោះលោកក៏បានបញ្ជាឲ្យគេធ្វើច្បាប់មួយយ៉ាងប្រញាប់ដែរគឺថាធ្វើច្បាប់កែប្រែច្បាប់ធម្មនុញ្ញនេះគឺថាយកប្រឆាំងអ្នកណាដែលនិយាយថារបបខ្មែរក្រហមនោះគុកខ្មែរក្រហមជាគុកសពនិមិត្តនេះនៅមានច្បាប់ជាច្រើនទៀតដែលបានធ្វើឡើងដោយកំហឹងដោយធ្វើឡើងដោយចង់ចាញ់ផ្ចាលចង់ដាក់សម្ពាធទៅលើគូនយោបាយដែលកំពុងតែប្រកួតប្រជែងជាមួយគ្នាយ៉ាងស្វិតស្វាញនោះតើតើនឹងបញ្ហានេះចង់ជំរាបសួរទៅលោកបណ្ឌិតសេសរីបន្តទៀតថានៅពេលដែលអ្នកមានអំណាចអ្នកគ្រប់គ្រងប្រទេសបច្ចុប្បន្នចង់ធ្វើច្បាប់ចង់កែរដ្ឋធម្មនុញ្ញចង់ធ្វើឲ្យស្រេចតែអំពើចិត្តហើយឬមួយក៏ធ្វើដើម្បីតាមកំហឹងតាមទស្សៈតាមការចង់ចាញ់ផ្ចាលគូប្រជែងនយោបាយយ៉ាងដូចនេះវាក៏ឡប់មកតាមការបណិតរបស់លោកបណិតគឺថាវាចំណេញមានផលចំណេញអីខ្លះហើយបើសិនជាវានិយាយពីផលប៉ះពាល់វិញវាប៉ះពាល់ទៅលើផ្នែកខ្លះដែរលោកបណិតបាទសូមចេញតែខ្ញុំសង្កេតឃើញថាបើយើងពិនិត្យមើលត្រឹមក្រោយឆ្នាំ2017មុនឆ្នាំ2017យើងឃើញថាសភានៅពីហួរដល់ក្រោយឆ្នាំ2017នេះគឺសភាត្រូវបានខ្លាយទៅជាសភាឯកតោយើងឃើញថាច្បាប់ជាង70ច្បាប់កើតឡើងហើយក្នុងនោះច្បាប់ខ្លះក៏ត្រូវមានការរិះគន់ពីមហាជនច្បាប់ខ្លះក៏មិនមានការរិះគន់ពីមហាជនឯជាដើមទោះបីយ៉ាងណាក៏ដោយយើងឃើញថាច្បាប់ដែលសម្រាប់ខ្ញុំផ្ដល់ជានៃទូទៅថាច្បាប់ដែលបាទដោយចំនួននយោបាយទាញវោហាសាសនយោបាយជាដើមនេះឬក៏ច្បាប់ដែលកើតឡើងចេញអំពីការរំភើបចិត្តណាមួយត្រូវរើគ្នាណាមួយនៅក្នុងការបង្កើតច្បាប់នេះគឺវាមិនមែនជាស្ថានភាពដែលគួរតែមានន័យថារដ្ឋធម្មនុញ្ញតែគួរតែរក្សានៅស្ថានភាពដើមសិនដើម្បីធានាទៅលើភាពលំអៀងនៃច្បាប់នោះដូច្នេះសម្រាប់ខ្ញុំមើលឃើញថាច្បាប់ដែលកើតឡើងក្នុងសាលាទេសៈបែបនេះវាជាច្បាប់មួយដែលយើងគួរតែពិចារណាឲ្យបានដិតដល់ហើយបើសិនជាក្នុងករណីដែលយើងអាចពន្យាពេលបាននៅក្នុងការជាពិសេសច្បាប់ដែលកំពុងតែរៀបចំបង្កើតនេះខ្ញុំគិតថាវាជារឿងដែលល្អមួយប៉ុន្តែទោះបីយ៉ាងណាក៏ដោយគឺខ្ញុំមើលឃើញថាយើងគ្រាន់តែជាអ្នកវិភាគម្នាក់ហើយយើងនិយាយនៅអ្វីដែលយើងគួរនិយាយហើយប៉ុន្តែយើងឃើញថារដ្ឋាភិបាលបានរុញច្បាប់ហ្នឹងទៅដល់គិតថាឆាប់ឆាប់ហ្នឹងទៅដល់ស្ពីនៅពេលដែលសភាបានអនុម័តបន្តហ្នឹងគឺយើងគិតថាច្បាប់ហ្នឹងនៅខ្ល้ายទៅជាច្បាប់ដើម្បីអនុវត្តបានបាទឥឡូវនេះសូមងាកទៅលោកបណ្ឌិតឡៅមង្ហៃវិញម្ដងឥឡូវនេះយើងភ្ជាប់លោកបណ្ឌិតឡៅមង្ហៃបានហើយលោកបណ្ឌិតដូចបានដូចខ្ញុំបានជម្រាបសួរលោកបណ្ឌិតសេងសេរីមិញអញ្ចឹងថាច្បាប់ការកែប្រែរដ្ឋធម្មនុញ្ញធ្វើដោយកំហឹងធ្វើដោយទូស័កហើយបញ្ញប់បញ្ញាលនេះមិនមែនជាលើកទី1ទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ធ្វើច្រើនដងមកហើយកាលពីសម័យព្រះអង្គម្ចាស់រដ្ឋមរណរិទ្ធមានច្បាប់ឯកពន្ធភាពហើយចំនួនក្រោយខមមានទៀតកាលពីឆ្នាំ2013នេះគឺក៏បានធ្វើច្បាប់បញ្ញប់បញ្ញាលមួយដែរដោយប្រឆាំងទៅ
លោកកំសខាប្រធានគណៈបាសង្គ្រោះជាតិដែលលោកថាថ្លែងថាគុកទួស្លាយគុកសព្ទនិមិត្តនោះចង់ជំរាបសួរលោកបណ្ឌិតថាតើសព្ទាកន្លងមកនៃការតតែងច្បាប់បញ្ញាប់បញ្ញាលនោះវាបានទទួលផលប្រយោជន៍យ៉ាងច្បាប់ដែលចេញដោយបញ្ញាប់បញ្ញាលនោះហើយផ្ទុយទៅវិញបើមិនទទួលបានផលអីណាស់ណាទេជាគុណវិបត្តិទៅវិញជាវាទាំងផ្ដល់នៅតម្លៃយ៉ាងដូចគ្រោះថ្នាក់ដល់ជាតិយ៉ាងម៉េចសម្រាប់ការអនុវត្តច្បាប់ជាបន្តបន្ទាប់នោះបាទសូមជួយលោកបណ្ឌិតមុនឈានដល់ហ្នឹងណាខ្ញុំតែយើងគួរតែគិតពិចារណាបាទលើហេតុផលនៃគំនិតផ្ដើមធ្វើអនុស្សរណកម្មរដ្ឋធម្មនុញ្ញនេះបាទហើយនៃការធ្វើអនុស្សរណកម្មនេះបាទខ្ញុំឃើញថាដូចជាដែលបានមានមិញនឹងគឺលោកសេចក្ដីអនុឡើងនៅថាវាបានផលប្រយោជន៍អីខ្លះនឹងតែបានមានផលប្រយោជន៍អីមិនបានចឹងបាទទី1មកទៅសັບមកទៅសោះហើយទៅថ្ងៃមុខបាទតើមានអញ្ញនយោបាយណាដែលអាចទៅជាធ្វើនយោបាយរដ្ឋមន្ត្រីបានបាទគឺអត់តែឃើញលេចធ្លោអីទេបាទមានតែដែលសំឡងស៊ីបាទដែលជាពលមួយនៃដែលនយោបាយខ្មែរបាទចា៎ហើយគឺគាត់នឹងគឺអាចបើថាតម្រង់ទៅហាក់បើតាមគឺដែលសារតាម Facebook របស់សម្ដេចយជូបាទហើយនិយាយប្រជាខណ្ឌចំក្រោយហ្នឹងបាទដូចជាបាទបប្រតិកម្មទៅនឹងដែលអសមរង្ស៊ីទេបាទហើយគឺដកគាត់និយាយជាក់លាក់ថែមទៀតគឺលើនាយករដ្ឋមន្ត្រីគឺថាដូចជាថាទប់ស្កាត់កុំឲ្យសមរង្ស៊ីឡើងធ្វើនាយករដ្ឋមន្ត្រីបាទក៏មិនសមរង្ស៊ីហ្នឹងគឺបើថាតំណាងទៅសមរង្ស៊ីបើសមរង្ស៊ីដែរឥឡូវនេះជាប់ទោសមកកណោបាទហើយបើតាមច្បាប់ខ្មែរនេះអាចច្បាប់ពិសោធនកម្មច្បាប់គណៈបញ្ញត្តិបាននេះអត់អាចទៅធ្វើជាថាឋានៈដឹកនាំគណៈបកហើយនឹងឋានៈដឹកនាំទៅជួគណៈបកនិងគណៈកម្មការផ្សេងៗនេះបាទបានទៅទៀតបាទហើយគឺបើសិនជាមកនៅប្រទេសខ្មែរបើចូលក្នុងប្រទេសខ្មែរអានេះគឺត្រូវបម្រើទូដែលគាត់មានសិទ្ធិដាក់ដល់ថ្ងៃនេះបាទມັນនឹងគ្រប់គ្រប់ព្រោះតែធ្វើសកម្មភាពនយោបាយបាទបាទអត់មានបើតាមបើទៅថ្ងៃក្រោយបើទៅថ្ងៃក្រោយយ៉ាងម៉េច4អ្នកបាទមើលទៅគាត់មើលណាណាអាចទៅជាអាចនយោបាយដំត្រីណាណាអាចទៅជាដែលប្រធានរដ្ឋសភាបាទប្រធានព្រឹទ្ធសភាប្រធានក្រុមប្រឹក្សាធម្មនុញ្ញបាទចំណុចឃើញមាននេះគឺអាចដល់មុនអាចថាការបោះឆ្នោត2013បាទដូចឆៃយុទ្ធអនុវត្តមានដែលអត់ទៅបញ្ញាបាទបើថាអូអានឹងថ្ងៃក្រោយអាចមានដល់2013នោះបាទដល់នោះបានអាចទៅរួចក៏ប៉ុន្តែសម្ពាធលើកលែងតែនយោបាយដល់ប្រែតែមានអំណាចជាក់ស្ដែងសម្រាប់កិច្ចការរដ្ឋណាបាទគេលើកថាអូមិនស្មោះត្រង់ឬអត់ដែរមានការជ្រែកជ្រែកអីគប់គិតជាមួយបរទេសអីអូខេមកយកអីដៃក្បាយក្បត់ជាតិអីចឹងទៅក៏មិនដែរយ៉ាងម៉េចធ្វើអីកើតទួលនីតិជាប្រធានរដ្ឋសភាមិនមែនអត់មានអំណាចអីទេនៅអំណាចនេះគឺអាដែលតំណាងរាស្ត្រទាំងអស់នោះបាទបាទគាត់ជាអាដែលប្រធានជាប្រធានអង្គប្រជុំទេបាទអ្នកសម្របសម្រួលទេហើយតំណាងដែលនីតិដែលបញ្ញត្តិព្រឹទ្ធសភាក៏របៀបចឹងដែរព្រោះមានគ្នាច្រើន
ហើយធ្វើសេចក្តីសម្រេចនេះមិនមែនម្នាក់នេះសម្រេចទេបាទនេះជាក្រុមជាសភាបាទហើយមកតែក្រុមប្រសាធម្មនេះក៏អញ្ចឹងដែរបាទមាន9រូបបាទអានេះគេអនុម័តសម្រេចអីផ្សេងផ្សេងចេះព្រោះសម្រេចនេះសម្រាប់ជារឿងដែលរកធម្មនឹងទៀតទោះជាថាអត់បានការអីដែលថាអូអត់ឲ្យដើម្បីឲ្យស្មោះត្រង់ចំពោះជាតិណាបញ្ជាក់ជាជាមានតែដែលខាងដែលនីតិប្រតិបត្តិនាយករដ្ឋមន្ត្រីទេបាទអរគុណបាទបាទអានេះគឺខ្ញុំថាច្បាប់មិនអត់មានទេបាទច្បាប់មួយទៀតណាធ្វើហ្នឹងណាបាទឥឡូវលោកបណ្ឌិតដោយសារតែឥឡូវនេះសូមលោកបណ្ឌិតសង្ខេបទៅដោយសារតែពេលវេលាយើងបានខោចណាស់ទៅហើយឥឡូវនេះយើងសូមផ្ដល់ឱកាសទៅលោកអ្នកស្ដាប់យើងមួយរូបគឺលោកមុំផលដែលលោកចង់ចូលរួមមតិយោបល់ឬក៏មានសំណួរខ្លះដែរឥឡូវសូមផ្ដល់ឱកាសលោកមុំផលមានប្រសាសន៍តែម្ដងសូមជួយបាទបាទសូមជម្រាបសួរលោកបណ្ឌិតទាំងពីរផងហើយបងប្អូនអ្នកស្ដាប់ទាំងអស់ទីទីអ្នកប្រដឹកបានខ្ញុំមានសំណួរពីរគឺទៅលោកលោកមុំពីទោះថាតាវិមានផលវិជ្ជមាននិងអវិជ្ជមានយ៉ាងណាដែរបានជាប្រញាប់ប្រញាល់តែច្បាប់រដ្ឋធម្មនុញ្ញនៅពេលនេះយ៉ាងតក់ក្រហល់បែបនេះទីចំណិនវិញដល់ជាតិដែរបាទចំណុចទី1បាទចំណុចទី2របស់ខ្ញុំថាបង្កតឡើងការអំណាចតាមយុទ្ធសាស្ត្រជាតិប្រមាណដែរបានសម្លាប់មនុស្សយ៉ាងសាហាវប្រៃសាច់បាទនេះគឺបាទអរគុណច្រើនលោកមុំផលសំណួររបស់លោកមុំផលទី1លោកបណ្ឌិតសេងសេរីលោកបណ្ឌិតឡៅមង្ហាញក៏បានបកស្រាយបានច្រើនហើយពីខាងដើមមកនោះថាដូចជាគ្មាននៃខ្លឹមសារអ្វីប្រមាណនោះទេក៏លោកបាត់នេះបាទសំណួរទី2សូមលោកបណ្ឌិតឡៅមង្ហាញអាចឆ្លើយដោយសង្ខេបហើយបន្ទាប់មកសូមលោកបណ្ឌិតសេងសេរីបាទសូមជើញមកខ្ញុំដូចបានឆ្លើយហើយបែបហ្នឹងបាទចា៎បាទចុះលោកប្រសិទ្ធសេរីមានអីឆ្លើយតបជាមួយលោកមុំផលដែរទេបាទសូមសង្ខេបបាទបើយើងនិយាយអំពីរឿងចំណេញខ្ញុំមានទស្សនៈដូចខ្ញុំបានលើកឡើងបើយើងនិយាយយើងត្រូវបែងចែកឲ្យដាច់អំពីតួច្បាប់ហ្នឹងអំពីសេចក្តីជាខ្លឹមសារនៃច្បាប់ហ្នឹងហើយជាមួយនឹងនីតិវិធីខ្ញុំដូចខ្ញុំបានរក្សានៅចំហថាខ្ញុំគ្រប់គ្រងទៅលើច្បាប់ច្បាប់មួយនេះហើយវាមានប្រយោជន៍ជាពិសេសប្រយោជន៍រយៈពេលវែងទៅដល់មនុស្សចំនួនក្រោយប្រយោជន៍យ៉ាងម៉េចប្រយោជន៍ទី1គឺវាអាចធ្វើឲ្យអាចរន្តនៃជាតិនិយមនយោបាយហ្នឹងវាមានវាជំរុញឲ្យពលរដ្ឋហ្នឹងមានទំនុកចិត្តកាន់តែថែមឡើងបន្តទៅទៀតចំពោះអ្នកនយោបាយដែលដឹកនាំស្ថាប័នកម្ពុជាទី2យើងឃើញថាច្បាប់នេះវាមានប្រយោជន៍ត្រង់ថាវានឹងបង្ហាញទៅច្បាស់ថាមេដឹកនាំដែលជាអ្នកដឹកនាំកម្ពុជាហ្នឹងគឺមានភក្តីភាពចំពោះជាតិទោះបីជាបើសិនជាយើងនិយាយថាដូចខ្ញុំព្យាយាមភ្ជាប់ចម្លើយទៅនឹងសំណួរទី2ថាបើយើងនិយាយពីសញ្ជាតិមួយសញ្ជាតិពីរនេះយើងមិនអាចយកមកវាស់វែងអំពីជាតិនិយមបានទេយើងមិនអាចយកមកវាស់វែងថាអ្នកនឹងស្រឡាញ់ជាតិអ្នកមានសញ្ជាតិមួយស្រឡាញ់ជាតិជាងអ្នកមានសញ្ជាតិពីរអ្នកមានសញ្ជាតិពីរស្រឡាញ់ជាតិជាងអ្នកមានសេចក្តីមួយអាហ្នឹងយើងរឿងមួយផ្សេងមួយទៀតដែលយើងត្រូវតែជជែកគ្នាក៏ប៉ុន្តែអ្វីដែលខ្ញុំជាសេចក្តីស្នើទេជាគំនិតនៅក្នុងនាមជាអ្នកតាមដានបញ្ហាសង្គមម្នាក់អាច្បាប់នេះរៀងបញ្ញាបញ្ញាហើយខ្ញុំគ្រប់គ្រងទៅលើអ្វីដែលលោកតាឡើងបង្ហាញលើកឡើងថាបើសិនជាក្នុងករណីច្បាប់នេះអាចចេញក្រោយឆ្នាំ2023វាជាច្បាប់មួយដែលច្បាប់ហ្នឹងអាចបានប្រយោជន៍ទាំងពីរចំណុចទី1គឺច្បាប់ហ្នឹងគឺមានការគ្រប់គ្រងមានការនឹងមិនហើយទី2ហ្នឹងគឺมันមានការរិះគន់ពីមហាជនក៏ប៉ុន្តែអ្វីដែលសំខាន់ហ្នឹងគឺខ្ញុំចង់បែងចែកច្បាប់ថាឲ្យច្បាស់ថាតួច្បាប់ហើយជាមួយនឹងនីតិវិធីនៅក្នុងការរុញច្បាប់នេះចេញនេះគឺវាជារឿងពីរផ្សេងគ្នាហើយខ្ញុំគិតថារឿងទី1គឺខ្ញុំគិតថាច្បាប់នេះជាច្បាប់ដែលល្អមួយហើយខ្ញុំរហូតដល់ហ៊ានប្រើពាក្យថាវានឹងខ្លាយទៅជាមរតកមួយសម្រាប់អ្នកនយោបាយចំនួនថ្មីហើយមួយទៀតហ្នឹងគឺបើយើងពីមើលនីតិវិធីបើសិនជាក្នុងករណីច្បាប់នេះកើតក្រោយឆ្នាំ2023ហ្នឹងគឺវាល្អមែនទែនដោយសារតែការរិះគន់ច្បាប់នេះនិងការរិះគន់នៅក្នុងការ
กายฉบับปริกกายเราทำเลยนี่นั่งมันเบียนการิคนจราบะจะมาสมเนื้อเตลูกบันทึกหลังวิทยาปอนนั้นสำนวนทาบะสั่งจีบกากำหนดมีดังนวมกับปูระบอชิดเมียนสัญชิตแต่มวยตากากำหนดแบบนี้อาจถนีบานได้ทาปุกวัดนั่งหนึ่งอดโรงสมปิดอดเมียนโรคอติปูปีปฏิชิดค้างหรือบุกอปีบอลปีรอดบอลเทนุปะสมจีลูกบันทึกหลังวิทยาจำสมเลือกอายุการในเจ้าเจ้าแหละเจ้าสายจะเทียบแบบแต่กับปุ่งจะกับปุ่งจะดอกสายสับสายเลยแบบคือมันอายจะได้แต่ชื่อถาแบบกลางแต่เมื่อจะเชียร์แต่มวยนั่นคือในผู้ใดสมัครต้องอัดได้กับเชียร์อัดไอเดียแล้วแบบเหมือนก็ได้จมวยอยากจะจุดบอลเตะๆนะมาหรือก็จะตัวการเชื่อใจที่บอกเตะแบบเจ้าการเจ้าประกันจะเลือดได้ไอ้ดำกำสุดนั่นนะก็ไม่จะเชื่อจมวยเนี่ยมาผมก็สมัครตรองมาบางยี่ต้อคือในเข้มสกอร์ก่อนก็คือสมัครตรองจมูกเชียร์มาไอ้ก็ไอ้ตาทักกับคุกขึ้นจมูกนั่นสิมอตีไอ้นั่นก็ลูกเชียร์เชียร์บอลอัดต่อคืนอัดบอลเนี่ยทอดตาไอ้เจ๊ะเนี่ยบาดเจ็บลูกเชียร์มันเรื่องคืออะไรจิตแต่มุ่งการบาดก็มันได้ไอ้ก็มอตีไอ้มันมาตรงจมูกจิตบาดมันมีทั้งนักร้องประเทศนั้นก็รู้สึกมีนั่นจะให้มันจะมีตัวมวยตัวกบฏเชียร์นั่นแบบนั่นตรงกันมันเป็นได้เหมือนกันนะแบบตอนยี่ตัวปุ๊บลูกสามสามราศีนะสามชนีนะเจ้าประกันท่านะกบฏเชียร์ทำไมเชียร์นู้นก็จะโดนล้วนแล้วที่เจ้าทางลูกกบฏเชียร์ได้แต่นะวันนี้ท่านสินเชียร์ตัวมวยนะมันจะตกใจหมดตัวอเมริกาไอ้แค่เนี้ยบัวจะชาติกรรมหรือว่าพิจารณาเท่าไหร่เนี้ยคือไอ้เนี้ยตอนนี้ไอ้ตัวเต้ไอ้เจ้าเต้ตอนก็อะไรตัวโยกาโยเอคือแต่บ้ารู้แต่เจ้าที่จะประกันเนี้ยก็มาเชื่อใจมีเห็นบ้าเจ้าบ้าดูเช่นอะไรไฮพอลวิออนทอมไฮพอลนะในเท้านะเจียบวัวตรังนะอะไรอย่างเชื่อเชื่อจีบอลที่ไหนเนี่ยอันเมื่อไหร่มาใช่มาเราให้เอออย่าได้เมื่อไหร่ประธานจะทุกครั้งจะทำบางทีก็มาหลายเรื่องอยู่แล้วแต่ไอ้เรื่องนี้ก็มีตัวเงินอะไรแบบไม่บ่ายมาใช่ไหมมาหายนะมาคิดไปเรื่องอะไรอันเดียวยึดกู้ชงอ่ะวิศรับทำไม่ตรบาทเพื่อวิศรกรรมผมใบเลือกนะอัดได้เมียนยันไอ้ความตัวไอ้ก็เกรย์ไอ้ปชีไอ้เมียการความตัวไอ้เจงซาเจงยักษ์ไอ้มองสิไม่กี่ชั้นผมชงอ่ะนะก็พันได้ชมเลือกอะไรที่ห้อชนะเมื่อก่อนผมบุญผมบุญร้อยหกสิบเราประบาดร้านเนี่ยสุกุศลอัดเงินสไลด์ใครคืออะไรเติร์กาอะไรมันต้องยันอะไรเติร์กาที่พวกเราจะจำอะไรเติร์กาอะไรประกาศอะไรตัวนี้ที่บุษบาประมุขรอดบ่าอีมนต์สไลด์ที่ประมุขรอดแล้วนี่จะทำให้บ่าบ่าเอาคนละบ่าเนี่ยเจ้ามาเถอะให้ก็มีแต่ปาปาตะคำปาไอ้กอมโตรไอ้จังเถอะบ่าเจ้าบ่าเอาคนลงเด็ดอะไรนี่เขียงมีสินูคล้ายมือเทียบแบบปอนหนึ่งการบ่าแบบปอนนาการกายปลายรถทำลงจะได้ลุบสิ่งสิริอาจุยสังขารคล้ายติบานนี่ท่าเมื่อสั่งจีการกับน็อตเอาเมียนสัญจิตแต่มวยจังเนี่ยเมียนสัญจิตปีมันอาจูรวมบานหรือขนมกาจูรวมฟอสามสัญจิตจังจังเลยว่าดูจิตตุยหนึ่งประชาหนึ่งรถทำลงได้บานใจท่าสัญจิตขมายมันอาจดอกบานที่ให้เวียนหนึ่งเวียนปูพัดจอเนี่ยได้มีสัญจิตขมายหรือมุกโกสัญจิตปีนี้มันเอาเหมือนกอดเหมือนจีพอดปีสัญจิตขมายได้ที่ลุบสิ่งสิริมาสมรสังขารខ្ញុំពីខាងដើមដែលខ្ញុំទទួលបទសម្ភារជាមួយនឹងអាស៊ីសេរីកន្លងមកនោះខ្ញុំសូមឲ្យវាមានវិសាលភាពរហូតទៅដល់មន្ត្រីនយោបាយនោះ
คนได้ชมเคยประมาณนี้ก็มีการชลายต่อปีสำหรับชนชายได้ถ้าบทสั้นชีพน้องการในฉบับนี้เป็นตัวกรอบมันรอบดอลมันเตรียมนโยบายต่างปีอนุรักษ์การกาลามาเป็นทัวร์บักบังดอลก้าสำหรับอันนี้กิจจุนหรือคนนี้ดำเนินสิ่งเจ็ดปีนั้นดำเนินเจตนาต้องจองช่วยประเทศไฮโรโฮดอลชมรอยตัดตรมมนุษย์บุญเนี่ยได้เช่นนี้ดังนองกับปูนั้นกับเอาเองเป็นสิ่งเจ็ดปีดึกชมบานเลือกลางทางบ้านจังท่าจุ่มลูนี่คือจับประเดิมฉบับนี่คือจับประเดิมเจนปีจุ่มลูเพียสุดใดเราเพียงเนี่ยดังนองกับปูตั้งปีให้ชมสำหรับชมชมเป็นการสอบสลายนะโดยสารแต่เราเป็นได้จุ่มลูได้การล้างนี่เป็นการคือเอาเบบานคือเอาอาสัญญาณนกนงกาจอจาบรรจบในจุ่มลูกหรือก็บรรจบนกกาจอแกงนโยบายนั่งเวียนลึกบัดกับวิ่งภาษาแต่ยังเคยท่าจุ่มลูกแต่ตรงแต่เรื่องจุ่มลูกเปียสมใจระเบียงเมืองนองกันปีนี้บ้างอ๋อคุณลูกลายมาให้สบเลยคล้ายจะตาการได้กับน็อตสังเกตแต่มวยนี่อาประชาตุยประชังนังรถทำรถได้บานใจท่าสังเกตขมายมันอาดอกบานที่หอยจิกาพัดเจ้าเนี่ยได้มีสังเกตขมายได้ตุบใบกอดมีสังเกตเส้นใจที่บานลมได้สลายมาให้บานบาดที่อาจืออันได้ฉบับอันได้ตุบใบมวยคือห้างคอนแต่น้ำเงินได้สังเกตปีบาดชื่อเชนนโยบายสกรรมถึงอ๋อแบบตัวนี้นโยบายสกรรมนี่คือเนี่ยนะเต้าดาดาบอกยืนโยอาดาถามสวัสดิ์ตองนะแต่เต้าสวัสดิ์ตองแบบจะให้คือมันเอาเรียร์ยังมันเอาเงินอาดาเชจิบอลตีแบบจะอันนั้นคืออาดาสมรจีนแบบให้เงินไปยาวจีนแบบคิดถึงคนไอ้เนี่ยจีเงินจะจีดขมาอันนี้คิดถึงช่างระดับปีทองไปยาวขมาแกบ่าฉันนั่นคือซ้อมรูปบ่าอย่างนี้ซ้อมไฮทอลจริงเฮ้ยอันนี้ยุบไอศกรรมต้องออกใจบ่าแกบ่าให้มันจังเจ็ดเนาะจอมบุญไทยชาบ่าเต้าอะไรมีอะไรสัญชาติมวยได้บ่าบุญไทยชาเนี่ยก็อายแบบว่าพามาไปยาวต่อตีได้บ่าแกแกบ่าแต่เจ้าบ่าบ่าเต้าแต่อะไรขนมบ่าบ่าทับมุกเล็กหรือบุญไทยนโยบายก็ได้มุตรีก็ได้รัฐบาลก็ได้กับกรุ๊ปไหนนั่นคืออะไรมุตรีชาติกรุ๊ปไหนนั่นก็กลัวแต่เอาเมียนจะจิต